ឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់បានអញ្ជើញជាធិបតីក្នុងកិច្ចប្រជុំសាមញ្ញលើកទី10ឆ្នាំទី1អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ឯកឧត្តមលោកជំទាវជាសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តអស់លោកលោកស្រីអភិបាលរងខេត្តលោកអភិបាលរងស្រុកក្រុងនិងអស់លោកជាប្រធានមន្ទីរអនុប្រធានមន្ទីរនានាជុំវិញខេត្តសរុបប្រមាណ83នាក់ដែលកិច្ចប្រជុំនេះបានប្រព្រឹត្តទៅក្នុងវេទិកាសាលាខេត្តពោធិ៍សាត់កាលពីថ្ងៃទី27ខែមីនាឆ្នាំ2020របៀបវិរៈនៃអង្គប្រជុំមាន5ទី1ពិនិត្យអនុម័តសេចក្តីព្រាងកំណត់ហេតុកិច្ចប្រជុំសាមញ្ញលើកទី9ឆ្នាំទី1អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់ទី2ពិនិត្យនិងអនុម័តសេចក្តីព្រាងរបាយការណ៍ប្រចាំខែមីនាឆ្នាំ2020ទី3ពិនិត្យអនុម័តសេចក្តីព្រាងរបាយការណ៍ត្រីមាសទី1ឆ្នាំ2020របស់រដ្ឋបាលខេត្តទី4របាយការណ៍នានារបស់ក្រុមប្រឹក្សាខេត្តទី5បញ្ហាផ្សេងៗលោកជំទាវឈឹមស៊ីណាសមាជិកក្រុមប្រឹក្សាខេត្តបានសម្ដែងអំពីក្តីព្រួយបារម្ភយ៉ាងខ្លាំងទាក់ទងនឹងសុវត្ថិភាពចរាចរណ៍ពេលសិស្សានុសិស្សសាលាបឋមសិក្សាពោធិ៍សាត់ពេលចេញពីរៀនម្ដងលោកស្រីបានធ្វើការទំនាក់ទំនងជាមួយលោកចៅសង្កាត់ផ្ទះព្រៃសុំកម្លាំងប្រជាការពារចំនួន4នាក់ដើម្បីជួយលើការងារធានាសុវត្ថិភាពចរាចរណ៍ជូនក្មួយៗឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាស្ថិតក្នុងពេលដែលមេរោគ COVID-19 កំពុងរាលត្បាតនឹងបំផ្លិចបំផ្លាញអាយុជីវិតមនុស្សលើពិភពលោកឯកឧត្តមបានត្រៀមបំរុងជាមុនដោយឯកឧត្តមបានទទួលសេចក្តីណែនាំពីរាជរដ្ឋាភិបាលពីក្រសួងសុខាភិបាលក្រសួងព័ត៌មាននិងផ្នែកជំនាញរបស់មន្ទីរសុខាភិបាលខេត្តពោធិ៍សាត់រួមជាមួយខេត្តស្រុកនិងក្រុងយើងធ្វើការទប់ស្កាត់បានយ៉ាងល្អប្រសើរបើប្រសិនកូនក្មួយរបស់យើងមានផ្ទុកជំងឺ COVID-19 ឯកឧត្តមបានត្រៀមទីកន្លែងចំនួន110កន្លែងក្នុងនោះរៀបចំនៅមណ្ឌលសុខភាពស្រុកកណ្ដៀងចំនួន20កន្លែងសាលាបណ្ដុះបណ្ដាវិជ្ជាជីវៈរលាំង90កន្លែងដោយមិនជ្រើសរើសយកសន្តាគារឬផ្ទះសំណាក់ព្រោះថាអ្នកជំងឺមិនអាចស្នាក់នៅកន្លែងដែលមានម៉ាស៊ីនត្រជាក់មានមតិបូកសរុបអង្គប្រជុំក្រុមប្រឹក្សាខេត្តឯកឧត្តមមករាបានសម្ដែងការកោតសរសើរចំពោះការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់ឯកឧត្តមម៉ៅធនិនក្នុងនាមជាគណៈបញ្ជាការឯកភាពខេត្តដែលឯកឧត្តមមានផែនការយ៉ាងលម្អិតច្បាស់លាស់និងបានត្រៀមលក្ខណៈបម្រុងទុកជាមុនក្នុងការទប់ស្កាត់មេរោគ COVID-19 ដែលចាប់ផ្ដើមដំបូងនៅខេត្តព្រះសីហនុឯកឧត្តមបានចាត់តាំងឲ្យក្រុមយុវជនស្រឡាញ់សន្តិភាពក្រុមយុវជនក្មេងវត្តសហព័ន្ធសហភាពយុវជនកម្ពុជាខេត្តពោធិ៍សាត់បើករថយន្តឬម៉ូតូចាក់មេក្រូនៅទីប្រជុំជនផ្សារធំថ្មីនិងតាមបណ្ដាស្រុកក្រុងនិងតាមបណ្ដាភូមិឃុំក្នុងគោលបំណងអប់រំនិងផ្សព្វផ្សាយមិនឲ្យមេរោគ COVID-19 ឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតយ៉ាងហោចណាស់មួយកន្លែងត្រូវចាក់ផ្សាយឲ្យបាន20នាទីឯកភាពនិងមតិលើកឡើងរបស់ឯកឧត្តមម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់ឯកឧត្តមបានឲ្យអភិបាលស្រុកបាកានរួមជាមួយនឹងមន្ទីរធម្មការនិងសាសនាខេត្តត្រូវស្រាវជ្រាវប្រសង់ដែលមានឋានៈជាអនុគុណក្នុងស្រុកបាកាននេះមានប៉ុន្មានអង្គដើម្បីត្រូវជ្រើសរើសបេក្ខភាពព្រះសង្ឃទាំងនេះឲ្យឈរឈ្មោះជាព្រះអនុគុណថ្មីសម្រាប់ស្រុកបាកានជំនួសឲ្យព្រះអនុគុណចាស់ដែលព្រះអង្គបានអនិច្ចធម៌កន្លងទៅពេលថ្មីថ្មីនេះដើម្បីដាក់ជូនក្រុមប្រឹក្សាខេត្តនិងគណៈអភិបាលខេត្តក្នុងការសម្រេចតែងតាំងឯកឧត្តមក៏បានចាត់ឲ្យលោកអភិបាលស្រុកក្រុងរួមជាមួយឃុំនិងសង្កាត់ត្រូវចុះសម្រងស្ថិតិប្រជាជនដែលកំពុងខ្វះខាតស្បៀងត្រូវធ្វើឲ្យម៉ត់ចត់លោកមេភូមិនិងមេឃុំឬចៅសង្កាត់កុំគិតគូតែបងប្អូននិងក្រុមគ្រួសារខ្លួនឯងត្រូវគិតគូបងប្អូនប្រជាពលរដ្ឋជាធំដោយថ្ងៃខាងមុខនេះឯកឧត្តមស៊ីសែនប្រធានក្រុមការងារថ្នាក់ជាតិចុះជួយខេត្តពោធិ៍សាត់និងមានគម្រោងចុះចែកស្បៀងជូនប្រជាពលរដ្ឋ